សមសមត្ថកិច្ចនិងអាជ្ញាធរខេត្តរតនគិរីជួយមានវិធានការផ្លូវច្បាប់ទៅលើអ្នកពាក់ព័ន្ធกับព្រៃយកដីរដ្ឋជាង100ហិកតាខេត្តរតនគិរីកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2025នេះលោកលុបវុធីនាយកអង្គការសហការពារសម្បត្តិធនធានធម្មជាតិនៅខេត្តរតនគិរីបានសម្រេចដាក់លិខិតចំនួន4ច្បាប់គោរពជូនទៅអភិបាលខេត្តទៅមន្ទីរកសិកម្មទៅស្នងការប៉ូលីសនិងទៅទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តដើម្បីពិនិត្យនិងជួយមានវិធានការតាមផ្លូវច្បាប់នៅក្នុងលិខិតនោះបានរៀបរាប់ថាព្រៃឈើនៅតំបន់ការពារមួយកន្លែងដែលគេបានកាប់បំផ្លាញនិងដុតរួចមានទំហំជាង100ហិកតាគឺស្ថិតនៅក្បែរចំការកៅស៊ូក្រុមហ៊ុនក្រុងបុកគឺនៅចន្លោះស្រុកតាវែងនិងស្រុកអណ្ដូងមាសយ៉ាងអនាធិបតេយ្យពេញបន្ទុកតែម្ដងលោកនាយកអង្គការការពារធនធានធម្មជាតិបានបញ្ជាក់ថាមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋប្រាប់ឲ្យដឹងថាជនខិលខូចមួយក្រុមបានធ្វើសកម្មភាពកាប់ឆ្ការព្រៃរៀនយកដីនៅតំបន់ការពារមួយកន្លែងដើម្បីយកធ្វើជាកម្មសិទ្ធិដោយមិនស្របច្បាប់មុខសញ្ញាទាំងនោះរួមមានទី1ឈ្មោះសល់ទីលំនៅភូមិច័ន្ទឃុំតាវែងលើជាមេការបញ្ជាឲ្យគេកាប់ព្រៃទី2ឈ្មោះកៃឡាជាអ្នកមកការស៊ីឈ្នួលកាប់ព្រៃសូមស្ដាប់បទសម្ភាសន៍ឈ្មោះកៃឡានេះដូចតទៅខ្ញុំកាលនោះខ្ញុំខ្ញុំ6-7ខែហើយតែដល់ពី2024ហ្នឹងខ្ញុំឆ្លួយគេ2ហាត់3ហាត់ហ្នឹងខ្ញុំកាប់ព្រៃបោះហ្នឹងក៏ឥឡូវឈប់ទៅបាទតែឥឡូវថ្មីខ្ញុំមិនដឹងហ្មងថ្មីឮបងវត្តឌីងគាត់និយាយថាគេកាប់ឡើងទៅ100ហាត់200អាហ្នឹងខ្ញុំមិនដឹងគាត់ទូតាមពីម្ចាស់ដីចែកខ្ញុំតទៅសួរម្ចាស់ដីហ្នឹងដីតកាបោះចាស់ហើយយើងកាប់មានពាក់ព័ន្ធមួយដីព្រៃណាដីព្រៃហ្នឹងខាងមានសុទ្ធមកអ្នកកាប់ប្រជាជនអញ្ចឹងគាត់ថាអញ្ចឹងខ្ញុំថាអូចឹងបាទខាងការហ្នឹងគាត់ទៅសួរថាឮថាបងឯងកាប់ខ្ញុំថាខ្ញុំកាប់ខែ12ឥឡូវឡើងព្រៃទៀតហើយមិនដឹងខ្ញុំមិនដឹងបាទហើយគាត់ថាឥឡូវគេកាប់ឡើងពេញទឹកពេញដីអាហ្នឹងខ្ញុំថាអាហ្នឹងខ្ញុំមិនដឹងទេឬកាប់ស្វ័យខ្ញុំដឹងយូរហើយខ្ញុំកាប់ដីបោះខ្ញុំកាប់ឲ្យប្អូនសល់ដីគាត់តែជា2ហាត់ហ្នឹងដីបោះចាស់គាត់ជាង10ឆ្នាំហ្នឹងពាក់ព័ន្ធរឿងករណីការកាប់ទន្ទ្រានព្រៃយកដីនេះកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2025កន្លងទៅនោះក្រុមការងារលោកនាយកក៏បានចុះទៅដល់ទីតាំងតំបន់ព្រៃការពារនោះដើម្បីអង្កេតជាក់ស្ដែងទស្សនវិជ្ជាវិនិស្សកម្មមើលទៅដាច់កន្ទុយផ្នែកនៅត្រង់ចំណុច UTM លេខ 13.98/81N 107.1921E ដោយឡែកលោកយឿនម៉ៅមេឃុំតាវែងលើនៅថ្ងៃទី19ខែឧសភាឆ្នាំ2025បានឲ្យ WCV ដឹងថាដីព្រៃដែលគេកាប់នៅចំណុចដូចខាងលើនោះមិនស្ថិតនៅក្រោមការគ្រប់គ្រងរដ្ឋបាលឃុំតាវែងនោះទេតំបន់នោះវាជាតំបន់ខាងស្រុកអណ្ដូងមាសសូមស្ដាប់បទសម្ភាសន៍ដូចតទៅបាទខ្ញុំប្រាប់អានឹងទឹកដីមិនទឹកដីតាវែងលើទេអានឹងអ្នកកាប់ទន្ទ្រានហ្នឹងអានឹងឈប់ឃុំតាឡាវទៅប្រជាពលរដ្ឋឃុំតាឡាវបាទអត់មានឃុំតាវែងលើទេបើឃុំតាវែងលើខ្ញុំរាយការណ៍ប្រាប់ពួកឯងខ្ញុំដឹងអានឹងឈប់ដីគេទាំងអស់បាទអានឹងដីឃុំតាឡាវអញ្ចឹងពូខ្ញុំប្រាប់ចឹងបាទពីមុននឹងទឹកដីតាវែងពេលយូរអានឹងផែនទីឈប់ទឹកដីតាឡាវទាំងអស់អត់ដងមាសទាំងអស់ចាពេលនេះកាប់ទន្ទ្រានយើងចុះបាទខ្ញុំក៏ចុះមួយដងដែរអានឹងវាច្រើនសមាជិកក្រុមប្រឹក្សាខ្ញុំវាចុះល្បាតអានឹងឈប់ទឹកដីតាឡាវប្រជាពលរដ្ឋឃុំតាឡាវគេកាប់នឹងភូមិកណាតបាទនឹងហើយភូមិកណាតគេកាប់នៅនឹងថ្ងៃមុនទាំងអភិបាលរងជ្រកនិងសមាជិកក្រុមប្រឹក្សាខ្ញុំមួយរូបប៉ុស្តិ៍មួយរូបគេចូលរួមអានឹងប៉ះឈុតដីគេកាប់ទន្ទ្រានប្រជាពលរដ្ឋកាប់ទន្ទ្រាននឹងឈុតដីការពារអានឹងឈុតឃុំតាឡាវទាំងអស់វាកាប់នៅនឹងគេចការចាស់គេកាប់ឆ្នាំ2019
17បាទយើងចុះល្បាតរៀងរាល់ខែសមាជិកឆានចាការជាមួយគុំតាឡាវចុងក្រោយយើងឃើញឈុតប្រជាពលរដ្ឋភូមិកណាត់គេកាត់នៅនឹង នៅថ្ងៃទី20ខែឧសភាឆ្នាំ2025នេះនាយកព័ត៌មានយើងក៏បានខលទៅលោកថាប៊ុនឡតមេឃុំតាឡាវស្រុកអណ្ដូងមាសលោកបានទទួលស្គាល់ថាដីព្រៃដែលគេកាប់រៀននៅចំណុចតំបន់ការពារនោះគឺជាដីរបស់រដ្ឋបាលឃុំតាឡាវស្រុកអណ្ដូងមាសពិតប្រាកដមែនក៏ប៉ុន្តែលោកមេឃុំតាឡាវមិនបានបញ្ជាក់ពីវិធានការទប់ស្កាត់ឬបង្ក្រាបតាមផ្លូវច្បាប់នោះឡើយឯទោះជាយ៉ាងនេះក្តីនាយកអង្គការសហការពារសម្បត្តិធនធានធម្មជាតិប្រចាំនៅខេត្តរតនគិរីបានធ្វើលិខិតស្ដីពីការកាប់បំផ្លាញនិងវិនិស្សកម្មព្រៃការពារនៅតំបន់ដូចខាងលើនេះរួចរាល់ហើយរួចបានគោរពជូនទៅអភិបាលខេត្តរតនគិរីនិងស្ថាប័នពាក់ព័ន្ធមួយចំនួនរួចហើយដែរដើម្បីជួយមានវិធានការតាមផ្លូវច្បាប់រាយការណ៍ពីឃុំតវែងលើស្រុកតវែងខេត្តរតនគិរីដោយខ្ញុំបាទលីវណ្ណៈ WCV សំឡេងស្ត្រីសូមអរគុណនិងសូមគោរពលា